ខាងខេត្តរតនគិរីឯនោះបើតាមមន្ត្រីជាន់ខ្ពស់នៃក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងរដ្ឋបាលខេត្តរតនគិរីក៏បានបញ្ជាក់អំពីតម្រូវការចាំបាច់នៅក្នុងការតម្រូវការកម្លាំងពលកម្មរាប់ម៉ឺនអ្នកជាពិសេសឲ្យចូលបម្រើការនៅលើវិស័យកសិកម្មដោយសារតែប្រទេសជាតិមានសុខសន្តិភាពអញ្ចឹងស្ថានភាពនៃលំហូរអ្នកវិនិយោគមកបណ្ដាក់ទុនវិនិយោគនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាពិសេសនៅតាមបណ្ដាខេត្តគោលដៅដែលមានសក្តានុពលស្រាប់ទាំងផ្នែកឧស្សាហកម្មកសិកម្មនិងវិស័យផ្សេងៗទៀតជាក់ស្ដែងនៅខាងខេត្តរតនគិរីដែលពីមុនជាខេត្តមួយនៅដាច់ស្រយាលពីគេហើយស្ទើរតែគ្មានផ្លូវគមនាគមន៍សម្រាប់ធ្វើដំណើរចេញចូលនោះបច្ចុប្បន្នគឺប្រែផ្លាស់មកពីការកសាងនៅហេដ្ឋារចនាសម្ព័ន្ធតភ្ជាប់ផ្លូវខ្វាត់ខ្វែងនិងមានការវិនិយោគជាច្រើនស្ទើរគ្រប់វិស័យជាពិសេសវិស័យកសិកម្មគឺកំពុងខ្វះខាតកម្លាំងពលកម្មរាប់ម៉ឺននាក់នេះបើតាមការបញ្ជាក់ពីឯកឧត្តមញ៉ែមសំអឿនអភិបាលនៃគណៈអភិបាលខេត្តរតនគិរីបានបញ្ជាក់ប្រាប់ឲ្យដឹងកាលពីរសៀលថ្ងៃ13សីហាម្សិលមិញឯកឧត្តមអភិបាលខេត្តបញ្ជាក់ផងដែរថាបច្ចុប្បន្ននេះបញ្ហាដែលធ្ងន់បំផុតនោះគឺកង្វះកម្លាំងពលកម្មសម្រាប់បម្រើឲ្យវិស័យកសិកម្មខណៈដែលក្រុមហ៊ុនខ្លះគឺមានតម្រូវការកម្លាំងពលកម្មរហូតដល់ទៅជាង 50,000 អ្នកក៏មានដូចជាក្រុមហ៊ុនថាកូអាគ្រីលវិនិយោគលើជាចំបងលឿងការចិញ្ចឹមសត្វនិងផលិតផលកសិកម្មផ្សេងផ្សេងជាដើមក្រៅពីនោះនៅមានក្រុមហ៊ុនចំការកៅស៊ូស្វាយចន្ទទីនិងក្រុមហ៊ុនផ្សេងផ្សេងទៀតរួមទាំងក្រុមហ៊ុនវិនិយោគលើផ្នែកហេដ្ឋារចនាសម្ព័ន្ធជាដើមអាដាមអាបាខេតក៏កំពុងអំពាវនាវរកកម្លាំងនៅក្នុងខេត្តឲ្យអស់ពីលទ្ធភាពចំណែកអេសធីវេតដែលកំពុងតែសិក្សានៅតាមសាលាបណ្ដុះបណ្ដាលបច្ចេកទេសរបស់ខេត្តឲ្យតែមានផ្នែកកសិកម្មទាំងប៉ុន្មានគឺក្រុមហ៊ុនទទួលយកទាំងអស់បាទនេះយើងនិយាយតែផ្នែកមួយនៃក្រុមហ៊ុនថាកូអាគ្រីបាទនៅទីនេះខ្វះ 15,000 ឥឡូវយើងកំពុងពៀវនេះអ្នកកម្លាំងពលកម្មក្នុងស្រុកដើម្បីចូលធ្វើការនៅទីនេះលក្ខខណ្ឌការងារគឺក៏ល្អប្រាក់ខែគឺក៏ល្អនឹងអញ្ចឹងបើយើងអាចជួយផ្សព្វផ្សាយទៀតក៏កាន់តែល្អមែនទែនបាទនេះជាកង្វល់របស់ក្រុមហ៊ុនហើយជាទូទៅខេត្តយើងបន្តិចទៀតនេះមិនបន្តិចទៀតចាប់ពីឥឡូវនេះទៅយើងពិបាកនឹងការរកកម្មករជាជួកស៊ូអញ្ចឹងណាអញ្ចឹងជួកស៊ូរបស់យើងវាចូល 70,000 ហិកតានឹងនៅពេលដែលយើងជាជាប់ទាំងមូលទាំង 70,000 នេះគឺយើងនឹងខ្វះកម្មករច្រើននេះក៏ជាចំណុចខ្វះខាតដែរបាទហើយនឹងស្វាយចន្ទទីគាត់ថាស្វាយចន្ទទីវាតាមរដូវទេបាទរដូវនៃប្រមូលផលចំណុចកស៊ូគឺជាទៀងទាត់ជានិរន្តរ៍ក្នុងឆ្នាំវាសម្រាប់ថាដូចជាមួយខែមួយពីរខែទេរួចនឹងពេញតែម្ដងសិស្សដែលរៀននៅធីវេតនេះគឺខាងក្រុមហ៊ុនគេទទួលយកដូចជាបានប្រមាណនេះហើយដូចជាច្រើនដែរហើយគេទទួលយកហើយគេឲ្យទៅបំពេញបន្ថែមបច្ចេកទេសនៅគេបន្តទៀតបាទដូចជាគេទទួលយកទាំងអស់ឲ្យតែពាក់ព័ន្ធកសិកម្មអញ្ចឹងណាតើតើទៅនឹងរឿងនេះផងដែរឯកឧត្តមកតាអូនរដ្ឋលេខាធិការនឹងជាអ្នកនាំពាក្យក្រសួងការងារនិងបណ្ដុំបណ្ដាលវិជ្ជាជីវៈបានឆ្លើយតបចំពោះការងារនេះថាក្រុមហ៊ុននានាដែលមានតម្រូវការកម្លាំងពលកម្មទាំងអស់គួរតកតងមកទីភ្នាក់ងារជាតិមុខរបរនឹងការងារដែលហៅកថា NEA នៅក្នុងការជួយសម្របសម្រួលដើម្បីបំពេញលើសេចក្តីត្រូវការមួយនេះចំពោះតម្រូវការកម្លាំងពលកម្មសម្រាប់ធ្វើការនៅក្នុងខេត្តរតនគិរីនេះក្រុមហ៊ុនពាក់ព័ន្ធគួរទំនាក់ទំនងមកបន្ទីការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅខេត្តរតនគិរី
ដើម្បីធ្វើការសម្របសម្រួលជាមួយទីភ្នាក់ងារជាតិមុខបណ្ដឹងការងារនៃក្រសួងការងារធ្វើការប្រកាសសម្របសម្រួលឲ្យយុវជនយើងដែលមានចំណាប់អារម្មណ៍ចង់ធ្វើការនៅទីនោះដាក់ពាក្យដើម្បីផ្គូផ្គងការងារបំពេញសេចក្តីត្រូវការកម្លាំងពលកម្មនាពេលបច្ចុប្បន្ននេះបាទតាមអាជ្ញាធរខេត្តរតនគិរីបញ្ជាក់ផងដែរថាក្រៅតែពីការវិនិយោគលើផ្នែកហេដ្ឋារចនាសម្ព័ន្ធដែលជាការវិនិយោគសាធារណៈនិងវិស័យកសិកម្មខាងលើក៏មានការវិនិយោគធំធំជាច្រើនទៀតដែរដែលបច្ចុប្បន្នក្រុមហ៊ុនធំធំសរុបទាំងអស់រហូតដល់ទៅជិត30ក្រុមហ៊ុន27ក្រុមហ៊ុនដែលកំពុងតែវិនិយោគលើផ្នែកសេដ្ឋកិច្ចរៀងៗខ្លួនដោយបានស្រូបកម្លាំងពលកម្មនៅក្នុងខេត្តជាង 10,000 នាក់ហើយជាមួយគ្នានេះក៏កំពុងខ្វះខាតច្រើន 10,000 នាក់ទៀតដែរពិសេសសម្រាប់បម្រើលើដំណាំកៅស៊ូដែលត្រូវការដល់ពេលប្រមូលផល 70,000 ហិកតាដំណាំស្វាយចន្ទីជាង 60,000 ហិកតាដំណាំដំឡូងមីជាង 20,000 ហិកតាហើយចំពោះប្រាក់កម្រៃដែលទទួលបានក្នុងមួយខែនឹងគឺមិនក្រោម1លានរៀលនោះទេក្នុងកម្លាំងពលកម្មម្នាក់ៗនោះបានអញ្ចឹងនេះក៏ជាឱកាសមួយផងដែរជាឱកាសសម្រាប់កូនចៅប្រជាពលរដ្ឋដែលកំពុងតែស្វែងរកការងារឬក៏កំពុងតែចង់លើកស្ទួយកម្រិតជីវភាពទំនេរពីកិច្ចការងារអាចនឹងចូលរួមចំណែកនៅក្នុងការបំពេញបន្ថែមនៅកម្លាំងពលកម្មហើយនៅតាមបណ្ដារដ្ឋបាលខេត្តនានាដោយមន្ត្រីជាន់ខ្ពស់នៃក្រសួងការងារនិងបណ្ដុំបណ្ដាវិជ្ជាជីវៈបានបញ្ជាក់អញ្ចឹងថារាល់តម្រូវការនៃកម្លាំងពលកម្មនោះអាចតាក់ទងមកក្រសួងព្រោះក្រសួងគឺជាសេនាធិការនៅក្នុងការសម្របសម្រួលពីបណ្ដារោងចក្រសហគ្រាសក្រុមហ៊ុនឬក៏វិស័យឯកជននានាតែងតែរៀបចំឲ្យមាននៅពិព័រណ៍ការងារនិងមគ្គុទ្ទេសក៍អាជីពដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋជាពិសេសគឺសិស្សនិស្សិតឬក៏អ្នកដែលកំពុងតែស្វែងរកការងារធ្វើនោះបានចូលរួមចំណែកនៅក្នុងការបំពេញបន្ថែមឆ្លើយតបទៅនឹងតម្រូវការកម្លាំងទីផ្សារពលកម្មនៅក្នុងប្រទេសកម្ពុជានោះបាន